បងប្អូនណាខ្លះដែលខ្ជិលយកឡានទៅលាងនៅការ៉ាយើងលាងក្រៅក្រៅខ្លួនឯងមកណាក្រៅយើងអាចលាងខ្លួនឯងបានអញ្ចឹងណាប៉ុន្តែនៅខាងក្នុងវានៅតែមានបញ្ហាមានធូលីមានកំតិចកំទីមានបំណែកសម្រាមអីតូចតូចអញ្ចឹងណាជាពិសេសបងប្អូនយើងដែលគាត់មានកូនតូចតូចអញ្ចឹងទៅវាមានអានុំនាចអីកញ្ចប់កញ្ចប់អីហ្នឹងអញ្ចឹងបងប្អូនអាចប្រើធុងបឺតនេះដែលអាចបឺតទាំងធូលីដីបឺតទាំងស្ងួតទាំងសើមអញ្ចឹងណាអញ្ចឹងយើងមានតាធុងបឺតនេះមួយនៅផ្ទះយើងអាចបឺតឡានខ្លួនឯងបានអាចបឺតបន្ទប់បឺតបន្ទប់គេងកម្រាលព្រំលើឥដ្ឋលើអីផ្សេងផ្សេងអញ្ចឹងណាហើយសម្រាប់ការប្រើប្រាស់គឺងាយស្រួលប្រើប្រាស់ណាបងប្អូនគុណភាពក៏ល្អដែរវាអានេះវាធ្វើឡើងពីដែកអ៊ីណុកអញ្ចឹងណាអញ្ចឹងយើងមើលទាំងគ្រឿងខៅទាំងខាងក្នុងទាំងតយោរបស់វាអីគឺមមមនេះអានេះគឺ accessory វាខាងក្នុងអញ្ចឹងណាហើយសម្រាប់ដងវិញវាក៏វែងដែរបងប្អូន។